ខ្ញុំសុំតបត់ជើងបន្តិច ប៉ណ្ណឹងប្រកបជាល្អមើលហើយលោកប៉ាយើងក៏លះអ្នកមីងទៅវិញណាអូអេទេមុខនឹងខ្ញុំដូចធ្លាប់ឃើញនៅកន្លែងណាម្ដងម៉ែនេះទេអត់ទេលោកច្រឡំហ្មងអត់ច្រឡំទេអូមិនក្លែងនឹងកន្លែងបាត់ជើងហ៎តាទៅផ្ទះ លោកអាយប្រកបជារត់តាមផ្លូវហើយកូនវីក្រែងតែចូលផ្សារមិនមកទេលោកប៉ាអញ្ចឹងអូនតាណាវិញទៅផ្ទះអឺឯងទៅពីអ្នកឯងធ្វើឲ្យប៉ាវិញអស់ហើយអូយមិនក៏បើកលឿនម្លេះកូន មានការអីអូយយ៉ាងម៉េចនឹងកូនមិននឹងដែរលោកប៉ា ប្រកាសជានាងនឹងហើយយ៉ាងម៉េចហើយលោកប្តីអត់អីទេអូណាហើយយ៉ាងម៉េចនឹងណៃបបានទេអូ កូនមើលកុសខ្យល់រកឆ្នាំឲ្យប្តីលីផងទៅមិនក៏មិនទៅបាញ់ទេលោកប៉ាអស់តាមកំសួលវាទៅវាបាត់ហើយកុំបណ្តោយណាប្រយ័ត្នទៅជាឈឺធ្ងន់អត់អីទេលោកប៉ាកូនមើលកុសខ្យល់ឲ្យប្តីផងទៅ មិនកុំទៅកូនអ្នកបងខ្ញុំមកនេះចង់បញ្ជាក់ពីរឿងកូនចៅរិទ្ធីកូនខ្ញុំវារំអុកឲ្យខ្ញុំរៀបការក្នុងពេលឆាប់ឆាប់នេះរឿងនេះខ្ញុំមិនប្រកែកទេតែរាន់វារៀនមិនទាន់ចប់មិនជិះទាស់ខុសអីទេការឲ្យរៀបបន្តទៀតទៅខ្ញុំមិនទាន់សម្រេចទេចាំគេមកអ្នកសួរគេផ្ទាល់ទៅចា ម៉ោងជើញមកយូរហើយហ៎មុននឹងតិចអ្នកសួរសម័យខ្លួនគេទៅរត់រិទ្ធីឲ្យម៉ោងមកបញ្ជាក់ពីរឿងរៀបការក្មួយមិនប្រកែកទេប៉ុន្តែក្មួយរៀនមិនតន់ចំនៅប្រមាណខែទៀតនៅមួយឆ្នាំទៀតសុំម៉ោងជួយប្រាប់បងរិទ្ធីផងទៅមែនហើយអ្នកជួយប្រាប់មួយរិទ្ធីផងទៅពីមុន គេមិននឹកនីចង់រៀបការទេអ៊ំប្រខំមិនរៀបការគេថាចាំក្មួយរៀនចប់សិនតែឥឡូវມັນដឹងជាយ៉ាងម៉េចទេចង់រៀបការតែម្ដងម៉េចក៏មិនមកជាមួយម៉ែអ៊ំអញ្ចឹងគេថាថ្ងៃនេះលោកពលជួបមិត្តភក្តិណាស់ហើយបើក្មួយនិយាយអញ្ចឹងចាំអ៊ំទៅប្រាប់វាវិញអ្នកបងខ្ញុំលាហើយរត់ចា យ៉ាងម៉េចទៅប្តីកូនអនរាជទេចាអនហើយលោកប៉ាកូនយកក្អែទៅបោកសិនតែចុះអ្ហាលោកប៉ា
bàn còn bà đi cồn bàn thu hay lục bà à nhìn chẳng phụ quân chống tên à hay lục bà phụ quân cồn nơi bình tục tập này nó cho cồn kết tên à nữa cồn tập ràng phê lục bà từ chỗ tại bị giặt lọt chùm nấy nè mày đi cồn tên hay bọn mình cá trên tờ cao một phát chẳng ơn tớ phong bố ơn chẳng ai lên chú mấy bọn mà đón chẳng thầy cao ấy ta ban chim bắn áo khiêm tay chim muối.